មើលស្មាត់ធំស្មាត់ធំលេងចុងទី2ចុងទី1ហើយចុងទី2បាន2លេង2ចុងអេលេង2ចុងបាន1ឥឡូវស្មាត់ធំកំពុងតែរៀបចំប្លង់អើយមេមេចូលចិត្តលេងគ្រួចនេះជាពិសេសដៃថ្មីដៃថ្មីអត់ដឹងថាគេលេងគ្រួចមិនហ្នឹងទេគេដាក់ចឹងអានេះខ្ញុំលេង4បតឹងណាហើយជាក់ស្ដែងជាងលេងមានបតឹង5អីលេងល្អ speaker មួយលេង5បតឹងអីតែនេះដោយសារបតឹងខ្ញុំវាបាក់អស់មួយសក់4យើងលេងនៅព្រៃធនាបធនាបប៉ុណ្ណឹងណាហើយជាពិសេសហ្នឹងអាដីនៅខាងក្រោមនេះវាវាលវាលចឹងវាអត់សូវមានស្មៅស្ដុកក្រួចចូលចិត្តនៅតែបើថាស្មៅក្រាស់ក្រាស់ហើយមិនបាច់ចាំលេងទេវាអត់ចូលចិត្តនៅទេក្រួចអានៅស្មៅក្រាស់ក្រាស់ព្រោះខ្ញុំសាកអស់ហើយខ្ញុំលេងតែបានទេពេលល្ងាចមេមេអើយមួយទៀតហើយណាពេលល្ងាចអូរំនេះច្រើនតែមកដល់ផ្អើលព្រុក៏មកដល់ភ្លាមផ្អើល3ភ្លាមណែមើលប្លង់អែមកប្លង់ងាកឡើង OK បន្ទាប់ពីមកពីព្រៃគឺបានមួយគូអមួយគូច្រឡំមួយគូបានមកតបគឺបាន4ហើយដល់វគ្គវាចូលត្រង់ហើយនេះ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 ខាងក្នុងហ្នឹងឃើញអត់ឃើញអត់ឃើញអត់ដាក់បានគឺយកមកដាក់បានគឺយកមកអូប៉ោងមួយទៀតទេនោះនេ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 ះ នេះមកមើលលទ្ធផលបន្ទាប់ពីមកពីព្រៃចុយមករយិនេះអេបងប្អូនឯនោះពងមួយទៀតនោះពងមួយទៀតមេមេអើយមកនោះទឹមស្រ័យមកងើបអត់ទាន់រួចទេមកស្ទុះទៀតងើបរួចហើយវាស្ពឹកជើងវាអានេះសាក្រួចស្រែបងប្អូនអរគ្នាកុំច្រឡំក្រួចចិញ្ចឹមណាសាក្រួចស្រែទេមើលតែវីដេអូដាក់ទៅដឹងហើយដាក់យកមកបានទុកយកមកបានទុកចឹងអឺគេថាក្រួចវាអត់ស៊ីអង្គអត់ស៊ីអីខ្ញុំដាក់ទៅដូចដាក់អស់ដាក់អស់ហើយណាអត់ស៊ីអីតន់ចូលច្បាំងដាក់វាដេកទៅនេះចុយអារញិនេះយើងយកមកយើងកាត់ស្លាបអត់កាត់ស្លាបទេគឺហើប្រងព្រាតពេញហ្នឹងហើយមេមេចុំយ៉ានោះពងមួយជន់ពងបែកឡើងអើយរវាមរវាក់វិញនោះដឹងអាមួយណាពងទេដឹងចាប់រំលែកទៅមិនទេ។